ដែលសន្តិភាពចិនជាទីមេត្រីក្រោយពីសង្គ្រាមរវាងប្រទេសរុស្ស៊ីនិងអ៊ុយក្រែនដែលគ្រប់គ្រងដោយបੰដាប្រទេសលោកខាងលិចបានផ្ទុះឡើងកាលពីថ្ងៃទី24ខែកុម្ភៈឆ្នាំ2022កន្លងមកនេះក្រុមអ្នកជំនាញបានបង្ហាញទៅការយកឃើញថាបੰដាប្រទេសជាច្រើនបានច្រើរើសនៅឲ្យឆ្ងាយពីសង្គ្រាមត្រជាក់នៃយុគសម័យថ្មីមួយនេះនេះបើតាមការចេញផ្សាយដោយសារព័ត៌មានព្លុំប៊ឺក ບັນດາប្រទេសជាច្រើនបានជ្រើសរើសនៅឲ្យឆ្ងាយពីสงครามត្រជាក់ថ្មីមួយដែលត្រូវបានក្រុមអ្នកជំនាញយោធាបានផ្ដំលេចចេញជារោគរឿងកំតែច្បាស់ក្រោយสงครามរុស្ស៊ីនឹងអ៊ុយក្រែនដែលគាំទ្រដោយលោកខាងលិចទូទាំងការពីថ្ងៃទី24ខែកុម្ភៈមកនេះបតាមសារព័ត៌មានព្លំបឹកដកស្រង់ចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មានចិនសិនហួរនៅថ្ងៃសៅរ៍ទី19ខែមានាឆ្នាំ2022នៅក្នុងបົດវិចារណកថារបស់ខ្លួនចិនផ្សាយនៅក្នុងសារ ដាននេះសារព័ត៌មានផ្លំបាក់បានឲ្យដឹងថាជាការប៉ះណានៅចំពោះមុខសង្គ្រាមនៅក្នុងប្រទេសអ៊ុយក្រែនប្រធានាធិបតីប្រេស៊ីលលោកហ្សាហៀបូលសូណារូបានប្រកាសថាប្រទេសរបស់លោកនឹងមិនឈរនៅខាងភេកីងណាមួយឡើយខណៈអាហ្វ្រិកខណ្ឌក្បូងគឺជាប្រទេសធំជាងគេតែមួយគត់នៅក្នុងចំណោមប្រទេសអាហ្វ្រិកចំនួន17ដែលបានបោះឆ្នោតអនុព្វវិទលើដំណោះស្រាយ UN កោតទស្សកម្មភាពយោធារបស់រុស្ស៊ីដល់ឡៃក្រៅពីចិននិងឥណ្ឌាអាហ្សង់ទីនតូគី Mexico និង Indonesia ក៏ស្ថិតនៅក្នុងចំណោមប្រទេសដែលបានបដិសេធដាក់ទណ្ឌកម្មប្រឆាំងនឹងទីក្រុងមូស្គូផងដែរសង្គ្រាមត្រជាក់បានបន្តបន្តទៅហើយតែសង្គ្រាមត្រជាក់ថ្មីមួយបានលេចចេញជាឫគរាងឡើងហើយវាអាចនឹងបង្កការខាត់បងធ្ងន់ធ្ងរបើមិនមានអ្នកឈ្នះអ្នកចាញ់